រាជស៊ីពរដ្ឋមានជីវភាពខ្វះខាតនៅស្រុកស្លាក្រៅចំនួន847គ្រួសារទទួលអំណោយពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតបណ្ដឹងថ្ងៃទី26ខែធ្នូឆ្នាំ2021លោកជំទាវបានស្រីមុំអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការសាខាកកបាក្រហមកម្ពុជាខេត្តបៃលិនអមដំណើរដោយថ្នាក់ដឹកនាំនិងសមាជិកកិត្តិយោសាខា គណៈកម្មាធិការសាខាអនុសាខាអញ្ញាធមូលដ្ឋានយុវជនកាកបាទក្រហមខេត្តនិងយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តព្រមទាំងក្រុមការងារបានអញ្ជើញចូលសមណិសម្ដីសុសុកតុកនិងនាំយកអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិតព ند ិតបណ្ឌិតបនរិន្ទហ៊ុនសែនមកជួយជូនដល់លោកតាលោកយាយចាស់ជរានិងប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាត ដារងផលប៉ះពាល់ដោយសារវិបត្តិជំងឺកូវីដ19ចំនួន847ករណីមកពីខុំទាំង4ក្នុងស្រុកស្លាក្រើខេត្តប៉ៃលិនលោកជុំទៀវបានស្រីមុំប្រធានគណៈកម្មាធិការសាខាកកបាក់ក្រហមកម្ពុជាខេត្តប៉ៃលិនក៏បាននាំមកនៅប្រសាស្តម្ភដំណាំភ្នាសូសុកតុកនិងក្តីអ្នករលឹកអណត្តាសូក្រៃលេងពីសំណាក់សម្តេចហ៊ុនសែននាយករដ្ឋមន្ត្រី នឹងសំដេចកតេប្រតបណ្ឌិតបុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលសំដេចទាំង twe តែងតែក្តគូពីសោកតក់របស់ប្រជាពលរដ្ឋងាយរងគ្រោះនឹងរងគ្រោះដោយគ្រោះមហន្តរាយនិងឧបតហេតុផ្សេងផ្សេងនៅទូទាំងប្រទេសក្របពេលវេលាដោយមិនមានការរើសអើងវណ្ណៈជាតិសាសន៍ពណ៌សម្បល់ឬនិន្នាការនយោបាយអ្វីឡើយជាពិសេសមិនបណ្តោយឲ្យពលរដ្ឋណាម្នាក់ស្លាប់ដោយអត់បាយមិនបានដឹងនិងមិនបានជួយដោះស្រាយនោះទេលោកជំទាវប្រធាន គណៈកម្មាធិការសាខាបានមានប្រសាសន៍ដូចថាចាក់ស្ដែងកន្លងមកសាខាកកបាក្រហមកម្ពុជាខេត្តប៉ៃលិនបានជំរុញគ្រប់សកម្មភាពការងារមនុស្សធម៌ឲ្យអនុវត្តទៅដោយរលូននិងមានប្រសិទ្ធភាពខ្ពស់ដោយប្រកាន់ភ្ជាប់នៅគោលការណ៍គ្រឹះទាំង7ប្រការរបស់ចលនាកកបាក្រហមកម្ពុជាក្នុងការឆ្លើយតបបានទាន់ពេលវេលាចំពោះជនរងគ្រោះនិងជនងាយរងគ្រោះ ព្រមទាំងបានផ្ដល់ជាសម្ភារៈគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនដល់ប្រជាពលរដ្ឋនៅរងគ្រោះដោយសារឧបទ្ទវហេតុផ្សេងៗដូចជាខ្យល់កន្ត្រាក់គ្រោះរាំងស្ងួតទឹកជំនន់គ្រោះអគិភ័យគ្រោះថ្នាក់ចរាចរណ៍បរដ្ឋមានជីវភាពខ្វះខាតគ្រោះសាជនពិការកុមារកំព្រាអ្នករស់នៅជាមួយមេរោគអេដស៍ចាស់ជរាគ្មានទីពឹង និងគ្រូសាស្ត្រសពខ្វះខាតជាដើមជាពិសេសបានចូលរួមយ៉ាងសកម្មក្នុងការតុបស្កាត់ការចម្លងរិច្រាដាននៃជំងឺ Covid-19 នៅក្នុងឱកាសនោះផងដែរលោកជំទាវបានស្រីមុំក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពដោយត្រូវអនុវត្តអនាម័យក្នុងការរស់នៅជាប្រចាំដូចជាលាងដៃនឹងសាប៊ូហូបទឹកស្អិននិងដេកក្នុងមុងជំនាញ ដើម្បីជៀសវាងការកាត់មានចំនួនដងកាត់ផ្សេងៗជាពិសេសជំងឺ COVID-19 ដែលយើងត្រូវរួមគ្នាប្រយុទ្ធប្រឆាំងបងការតុបស្កាត់ការពារការឆ្លងរេចរេរដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍ហើយត្រូវរួមគ្នាអនុវត្តឲ្យបានមឹងម៉ាត់នូវវិធានការការពាររបស់សំណាក់ដីជោហ៊ុនសែននាយករដ្ឋមន្ត្រី គឺ៣កាពី៣កុំជាការឆ្លៃតបលោកតាលោកយេននិងបងប្អូនប្រជាពលរដ្ឋបានសម្ដាយនៅទឹកចិត្តរំភើបនិងសបៃរិទ្ធរីអិត្តឧបមាចម្ពោះសម្ដេចទាំង twe និងសាខាកកបាក្រហមកម្ពុជាខាត់បៃលិនក្រោមការដឹកនាំរបស់លោកជុំទាវបានស្រីមុំជាប្រធានសាខាដែលបានចោះជួយសម្រាលទុកលំបាករបស់ប្រជាគាត់ ហើយសូមគាំទ្រយ៉ាងពេញទំហឹងនៅប្រសាសន៍របស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីដែលបានប្រកាសគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតសូមបញ្ជាក់ថាអํานោយដែលផ្ដល់ជូនដល់ប្រជាពលរដ្ឋមានជាវិភពខ្វះខាតទាំងលោកតាលោកយាយចាស់ជរាទាំង847គ្រួសារដោយក្នុងមួយគ្រួសារមួយគ្រួសារទទួលបានគិតមួយមានអាវរងាមួយភួយមួយក្រមាមួយចែកលี้ยงដៃកន្លះលិត2ដង មាន5បន្ទះនឹងថាវិកាមួយចំនួនផងដែរ